អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេហ្នឹងហើយមួយរយៈនេះគឺខ្ញុំរកលុយតាក់ទងជាមួយនឹង website អូខេហ្នឹងហើយគឺដោយសារតែ website ដោយសារតែយើងរកលុយវាងាយស្រួលជាងចាណាវាអាចដកលុយបានពិតដោយតាមការយកយើងរក free ណាយចឹងខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះនៅខាងក្រោម description របស់ខ្ញុំបើសិនជាពុកម៉ែបងប្អូនចូលចិត្តគេថាមើលទៅចាប់អារម្មណ៍ឬក៏ទំនងចឹងអាចចុះឈ្មោះនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចុះឈ្មោះអូខេហ្នឹងហើយតោះឥឡូវចូលដំបូងគឺមិនមែនចូលទម្រង់បែបហ្នឹងទេដោយសារតែខ្ញុំ login ចូលក្នុងនេះឥឡូវចាំតិចទៅខ្ញុំបានថតស្គ្រីមដើម្បីឲ្យងាយស្រួលនេះបងប្អូនអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចចូលទៅក្នុង link របស់ខ្ញុំដែលខ្ញុំដាក់នៅខាងក្រោម description ហ្នឹងហើយចុចទៅហើយពុកម៉ែបងប្អូនទាំងគ្នាលោតទម្រង់អញ្ចេះមកអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចកន្លែងនេះកន្លែងដែលខ្ញុំគូសហ្នឹងអាកន្លែងឆ្នោតអសនេះនេះកន្លែងខ្ញុំព្រិចធំតិចនេះចុចកន្លែងហ្នឹងមកហើយនឹងវាលោតទម្រង់ឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងដើម្បីបំពេញ form ដើម្បីបំពេញឈ្មោះហ្នឹងក្នុង cloud នេះហើយអូខេហ្នឹងហើយអញ្ចឹងជាដំបូងពុកម៉ែបងប្អូនទាំងគ្នាតម្រូវឲ្យដាក់ gmail សំទុះដំបូងហ្នឹងត្រូវដាក់ឈ្មោះរបស់យើងអក្សរអង់គ្លេសអក្សរធំមកយើងដាក់តែឈ្មោះមកមិនបាច់ដាក់តកឲ្យអូខេហ្នឹងហើយទី2គឺដាក់ gmail របស់យើងដែលយើងប្រើប្រចាំការរាល់ថ្ងៃហ្នឹងអូខេហ្នឹងហើយទី3គឺយើងដាក់ password អញ្ចឹង password ហ្នឹងមិនបាច់ដាក់លេខអីញញៃដាក់តែអក្សរអង់គ្លេសមកអក្សរធំក្បាលមកហើយអក្សរទូចមកគឺអូខេហ្នឹងហើយទី4នេះគឺpassword ទៀតដើម្បីបញ្ជាក់ password ទី3នេះអញ្ចឹងដាក់ទី4ទី3ហ្នឹង password ត្រូវដូចគ្នាអញ្ចឹងទី3ដាក់ password មិនទី4ដាក់password ហ្នឹងដូចគ្នាអូខេហ្នឹងហើយអញ្ចឹងខ្ញុំផ្លេចប្រាប់មួយទៀតគឺបើសិនជាពុកម៉ែបងប្អូនទាំងគ្នាមុននឹងចូលហ្នឹងត្រូវមាន account pay year របស់យើងយើងតែ copy លេខកូដនៅកន្លែងលេខកូដចេះមកដើម្បីមកផាសនៅកន្លែងនេះហេតុអីដើម្បីងាយស្រួលផាសទៅគឺនៅពេលដែលយើងរកលុយមកគឺយើងមិនបាច់វាយលេខកូដនឹងទៀតទេយើងនៅពេលដែលគ្រប់លុយហើយគឺយើងអាចដកចេញដកចេញពីកម្មយេសុំទោសដកចេញពី website នឹងបានហើយអូខេហ្នឹងហើយអញ្ចឹងនេះត្រូវតែ copy ដែលលេខកូដរបស់ payee account payee យើងនឹងយកដាក់ cloud នឹងមកអូខេហ្នឹងហើយនៅពេលដល់ copy ឲ្យផាសឲ្យហើយគ្រីអាឡែង cloud ទូចនេះមួយមកអញ្ចឹងនៅពេលដែល cloud នេះពុកម៉ែបងប្អូនទាំងគ្នាត្រូវបំពេញCAPTCHA របស់គេអូខេបំពេញ CAPTCHA គេនៅ cloud នេះនេះពុកម៉ែបងប្អូនទាំងគ្នាត្រូវបំពេញលេខនៅកន្លែងនេះអញ្ចឹងយកលេខនេះមកយើងបំពេញនៅកន្លែងនេះអូខេយើងដាក់កន្លែងហ្នឹងមក96 24 10ហ្នឹងនៅពេលដែលបំពេញហើយគឺពុកម៉ែបងប្អូនទាំងគ្នាចុចកន្លែងនេះទៅនៅពេលដែលចុចហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូមចុចនៅកន្លែងនេះម្ដងអូខេសូមចុចនៅកន្លែងនេះចុចកន្លែងនេះទៅដើម្បីយកអា Gmail ដែលយើងដាក់នៅក្លោន
កន្លងនៅកន្លែងនេះហ្នឹងយើងយកមកដាក់នៅកន្លែងនេះមកហើយមួយទៀតគឺ password ដែលយើងដាក់ហ្មងຕົងហ្នឹងយើងដាក់កន្លែងហ្នឹងមកហើយចុចកន្លែងហ្នឹងទៅគឺយើងអាចចូលទៅក្នុង account ហ្នឹងបានហើយអូខេគឺងាយស្រួលទេហ្នឹងហើយតោះឥឡូវចូលទៅកាន់ website មួយហ្នឹងបងប្អូនបីចាំមើលមុននឹងចូលឃើញវាឲ្យ login នេះនេះអញ្ចឹងយើងត្រូវយកgmail របស់យើងហ្នឹងយកមកដាក់កន្លែងហ្នឹងមកវាពេញនេះខ្ញុំយើងមកហើយចុចពាក្យកន្លែងនេះមកគឺយើងនឹងចូលទៅដល់ក្នុង account ហ្នឹងអញ្ចឹងយើងចូលទៅដល់យើងត្រូវធ្វើម៉េចនៅក្នុងហ្នឹងគេតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងទីងរូបនេះចាំមើលចុចអាក្លោននេះមកនេះចាំមើលខ្ញុំពីនេះចុចអាក្លោននេះខ្ញុំគូសនៅកន្លែងនេះហ្នឹងឆោចឆោចខាងលើហ្នឹងនេះតម្រូវឲ្យទីងមនុស្សឬក៏សត្វនេះសត្វមនុស្សហើយសត្វឆ្កែនេះគឺយើងអាចទីងដើម្បីទីងធ្វើអីដើម្បីឲ្យរកលុយយើងអូខេនេះគឺចំនួន1ម៉ោង1ម៉ោងវាអាចរកបានគឺនៅក្នុងនេះគឺគេដាក់តារាងឲ្យនឹងអូខេហ្នឹងហើយនៅពេលដែលចោះឈ្មោះតងវាឲ្យ10000ស៊ីអូខេគឺយើងអាចទិញបានតងខ្ញុំទិញបានសត្វនេះមួយសត្វឆ្កែនេះមួយហើយមនុស្សស្រីនេះខ្ញុំទិញបាន5នាក់អូខេចឹងលុយខ្ញុំក៏ចិត្តអាចដកបានដែរនេះអានេះខាងក្រោមគឺលុយយើងអានេះលុយសម្រាប់ទិញដើម្បីទិញមនុស្សហើយទិញសត្វនេះដើម្បីឲ្យរកលុយ free ឲ្យយើងអូខេបើសិនជាយើងចង់ដាក់ទុនជាមួយកម្មវិធីហ្នឹងក៏បានដែរតែខ្ញុំ comment ឲ្យអ្នកទាំងអស់គ្នាមិនបាច់ដាក់ទុនដើមទុនអីមួយកម្មនិយាយទៅជាមួយ website ហ្នឹងវាក៏រក free មួយវាក៏ងាយស្រួលដែរអូខេតែវារៀងយូរតិចតែវាអត់យូតែយើងអត់ខាតបងអូខេយើងនឹងទទួលបានពី website មួយនឹងណៃអញ្ចឹងមករយៈនេះខ្ញុំបង្ហាញតែពី website ទេដោយសារតែខ្ញុំអត់ទាន់បានរកស្រាវជ្រាវរកកម្មវិធីដែលល្អល្អដើម្បីមកបង្រៀនពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំបែរឲ្យបងពុកម៉ែបងប្អូនទាំងគ្នានឹងងាកមករកតាម websiteនិយាយទៅគឺមួយរយៈសិនអញ្ចឹងណាអូខេតែអត់អីទេគឺរកមួយ website គឺយើងអាចរកបានណាគឺវាអត់បញ្ហាទេសំខាន់ឲ្យពុកម៉ែបងប្អូនទាំងគ្នាចេះព្យាយាមចេះដែលថាយើងប្រើពេលវេលាយើងឲ្យមានតម្លៃទៅតាមដែលអ្វីដែលយើងធ្វើទៅគឺយើងទទួលបានផលនៅថ្ងៃណាមួយអូខេហ្នឹងហើយគឺនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាមានលុយនៅក្លោននេះនៅក្លោននេះនៅក្លោននេះគេ free ឲ្យ10000នេះរបស់គេហ្នឹងគឺយើងអាចទិញបាននេះគឺសត្វឆ្កែនេះតម្លៃ5000អញ្ចឹងមនុស្សនេះតម្លៃ1000អញ្ចឹងយើងធ្វើម៉េចទិញនេះមួយឬក៏នេះ2 3អញ្ចឹងទៅដើម្បីឲ្យរកលុយអញ្ចឹងនៅក្នុង1000នេះក្នុង1ម៉ោងវារកបាន41អញ្ចឹង5000នេះនៅក្នុង1ម៉ោងវារកបាន210អូខេអញ្ចឹងគឺបានច្រើនដែរបើសិនយើងសំលុយរហូតដល់5000យើងទិញវាទៅឬក៏អាចទិញចំនួនមនុស្ស2នាក់នេះទៅគឺវាអាចរកលុយបានច្រើនតាំងហើយអូខេហ្នឹងហើយអញ្ចឹងបើសិនជាយើងរកបានហើយយើងត្រូវធ្វើម៉េចទៀតអូខេអត់បាក់ទេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នានៅពេលរកបានហើយសូមចុចចូលក្លោននេះនេះនេះ
ខ្ញុំប្រាប់ច្បាស់ថានេះក្លោនេះនេះក្លោនេះសម្រាប់ទិញក្លោនេះសម្រាប់ប្រម៉ូផលតើឥឡូវយើងចូលមួយមួយទៅខ្ញុំនឹងប្រាប់មួយមួយដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយយល់ហើយឆាប់ចេះឆាប់ចាំអូខេនេះឃើញទេក្លោនេះក្លោនប្រម៉ូផលឃើញខ្ញុំឃើញសត្វនេះឲ្យមនុស្សនេះរើខ្ញុំបានប្រប៉ុណ្នេះអូខេគេនៅពេលដែលរើបានប៉ុណ្ណឹងខ្ញុំចង់ប្រម៉ូផលខ្ញុំចុចនៅខាងក្រោមនេះអសរៀងស្លេតស្លេតហ្នឹងចុចកន្លែងហ្នឹងទៅគឺវាប្រម៉ូផលហើយហើយប្រម៉ូផលហ្នឹងយកទៅណាអូខេគឺអត់បាក់ទេគឺយើងយកទៅលក់ទៅនៅកន្លែងកន្លោនេះគឺពុកម៉ែបងប្អូនទាំងគ្នាអាចយកទៅលក់បានហ្នឹងហើយនៅពេលដែលប្រម៉ូផលបានគឺវានឹងរត់មកតាមលេខរៀងដែលយើងទិញមនុស្សឬក៏សត្វចឹងណាតែពេលដែលនេះហើយយើងចុចតែកន្លែងនេះទៅគឺលុយហ្នឹងគឺវានឹងធ្លាក់ចូលកឡោននេះហើយគឺវាងាយស្រួលទេវាធ្លាក់ចូលកឡោន2ហ្នឹងហើយគឺវាបែងចែកលុយឲ្យយើងហើយយើងអត់បាក់ទេណៃគឺ website ហ្នឹងគឺវាមានតែប៉ុណ្ណឹងគឺអត់មានអីច្រើនទេអូខេសម្រាប់ការរកលុយជាមួយ website វាហ្នឹងហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាគិតថាចូលចិត្តអាចចុចខាងក្រោម description របស់ខ្ញុំបានហើយចុចចុះឈ្មោះទៅខ្ញុំនឹងដាក់ link នៅខាងក្រោម description ណៃអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេណៃ complete ជួយ like ម្នាក់មួយហើយ complete ជួយ subscribe អូខេជួយ subscribe ម្នាក់មួយហើយដាក់សញ្ញាដឹងដើម្បីទូបានវីដេអូដែលថ្មីថ្មីសម្រាប់ការរកលុយជាមួយដូចជា website ដូចជាgame ដែលអាចរកលុយបានខ្ញុំនឹងផុសជារៀងរាល់ថ្ងៃដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេះរកលុយតាមរយៈ online ដើម្បីងាយស្រួលបង្កើតប្រាក់ចំណូលវាមិនបានច្រើនតែយើងវាបានពីការទំនេររបស់យើងតិចតួចដែរអញ្ចឹងណាអូខេហ្នឹងហើយគឺមានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយទៀតអូខេ